Hello ស្ដីបងប្អូនគ្នាបាទស្ដីបងប្អូនគ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះយើងនឹងបើកប្រអប់ motor Move Along GDX 180Li ក្នុងឈុតមានថ្ម2គ្រាប់ឆ្នាំងសារល្បឿនលឿនមួយនិង motor ហើយ motor នេះគឺយើងអាចប្រើបានទាំងសម្រាប់បាញ់វិញដាក់ក្បាលខាងមុខនេះហើយនឹងដោះប្រឡងបានប៉ុន្តែវាអាចតែពីមុខងារប្រើក្នុងកម្រិតមធ្យមបោះប្រឡងម៉ូតូទៅអញ្ចឹងឬក៏ដោះដាក់កញ្ចាប់ដាក់អីនៅកាឋានតែបើសិនបងប្អូនគ្នាត្រូវការកម្លាំងខ្លាំងយើងមានខ្នាតធំជាងនឹងពីបេកូទៀតមាន GDS 250 GDS 18V 1400ហើយនិង GDS ខ្នាតធំ 1050H ចានេះគឺខ្នាតកណ្ដាលទេហើយ motor នេះខ្ញុំធ្លាប់មានវីដេអូពេញដែរអញ្ចឹងហ្នឹងខ្ញុំក៏អត់មានអីបង្ហាញដែរបាទកម្លាំងវាគឺ180 Newton ក្នុងនេះមាន VIS មួយនៅជាប់ជាមួយនឹង motor អញ្ចឹងឥឡូវខ្ញុំសាកដាក់ VIS មើលបាទដាក់ទៅគឺជាប់នៅខាងមុខនេះហើយក្បាលខាងលើនេះយើងសម្រាប់ដាក់ក្របប្រឡងចឹងវាមានតែប៉ុណ្្នឹងទេ motor ហ្នឹងហើយនឹងស្វានទៅមុខថយក្រោយអីដូច motor ទូទៅដែរទៅមុខថយក្រោយអីបាទមាន LED ប្រភេទនេះយើងអាចសេរីល្បឿនបានដែរការសេរីល្បឿនគឺយើងសកត់យឺតឬលឿនបើយើងសកត់យឺតវាយឺតតាមហ្នឹងអូខេបាទអញ្ចឹងមានតែប៉ុណ្្នឹងទេតម្លៃវាមួយឈុត268ថ្ម2គ្រាប់ហ្នឹង2 អាំពែ2 អាំពែដល់ជីអស់ហើយអរគុណ